របស់ពិតគំនិតប្រសើរពិតជាឧត្តមវិជ្ជារួមសំពិតជាថ្លៃថ្លាខិតខំរៀនសូត្រពិតមានបញ្ញាមាតាបិតាជាអ្នកមានគុណប្រយ័ត្នបើឥតគំនិតងងឹតលុះមរណាបើឥតសិក្សាល្ងងលុះខ្សៃសិលទានឆ្លងស្ពានព្រះធម៌បានកើតជាមនុស្សកំភ្លេចសិលទានព្រះធម៌ជាស្ពានឆ្លងបានយប់ថ្ងៃបើលោភៈក្រាស់ខ្វះខាតលុះខ្សៃទោសៈជាប់ដៃក្តៅលុះមរណាបើខ្វះសទ្ធាកំព្រាបុណ្យជាបើខ្វះវីរិយៈកំព្រាកិច្ចការបើខ្វះខន្តីកំព្រាមេត្តាបើខ្វះបញ្ញាកំព្រាមគ្គផល